មានដឹងថា Telegram អាចធ្វើអ៊ីនធឺណិតយើង slow បើមិនតនឹងទេអាចមើលវីដេអូនេះបានខ្ញុំនឹងបង្ហាញអំពីគន្លឹះក្នុងការបិទមុខងារមួយចំនួនដើម្បីកុំឲ្យ Telegram ទាញយកអ៊ីនធឺណិតច្រើនដែលធ្វើឲ្យអ៊ីនធឺណិតយើង slow អញ្ចឹងដើម្បីបិទមុខងារមួយចំនួននេះយើងចូលមកកាន់ Telegram app មកបន្ទាប់មកទៀតយើងចូលមកកាន់ setting ហើយយើងចូលមកកាន់ពាក្យថា data and storage បន្ទាប់មកទៀតយើងឃើញពាក្យថា automatic media downloadយើងចូលទៅក្នុង using cellular ដែលជាការប្រើប្រាស់អ៊ីនធឺណិតដោយ SIM យើងអាចបិទមុខងារនៅ auto download media បានដោយកុំឲ្យទូរស័ព្ទរបស់យើងទាញយកនៅ media file រូបភាពឬក៏ file ផ្សេងៗទៀតច្រើននៅអំឡុងពេលដែលមានការផ្ញើមកពីមិត្តភ័ក្តិឬក៏ក្រុមការងារនៅក្នុងក្រុម Telegram ឬក៏ channel Telegram អញ្ចឹងទៅអញ្ចឹងបើសិនជាយើងចាំបាច់ត្រូវប្រើយើងអាចបើកក៏បានដែរប៉ុន្តែយើងគួរតែកុំ set នៅ data usage high ឬក៏ medium អីយើងគួរតែ set ល្មម low ទៅបានដែរបើសិនចាំបាច់យើងអាច set medium ទៅដើម្បីកាត់បន្ថយការប្រើប្រាស់ internet នៅក្នុង app Telegram ហើយមួយទៀតបើសិនជាយើងចាំបាច់ត្រូវ download file ធំធំយើងគួរតែប្រើប្រាស់នៅ Wi-Fi ជំនួសឲ្យការប្រើប្រាស់ SIM ដើម្បីអីដើម្បីកុំឲ្យវាទាញប្រាក់ internet ខ្លាំងព្រោះ Wi-Fi វាមានល្បឿនលឿនអញ្ចឹងវាអាចធ្វើឲ្យការ download របស់យើងមានភាពរហ័សហើយមិនទាញអ៊ីនធឺណិតខ្លាំងដោយការប្រើប្រាស់ SIM អរគុណសម្រាប់ការទស្សនាបើសិនជាចូលចិត្តនៅវីដេអូប្រភេទនេះឬក៏ចូលចិត្តកម្មវិធីគន្លឹះបច្ចេកវិទ្យារបស់ខ្ញុំសូមជួយចុច Subscribe YouTube Channel និង Follow Facebook និង TikTok របស់ខ្ញុំផងដើម្បីទទួលបាននូវវីដេអូថ្មីទៀតអរគុណច្រើនសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយ